ថ្ងៃនេះខ្ញុំមកបង្ហាញអំពីតិចនិចដាំម្លឹកធ្វើម៉េចឲ្យបានផ្លែល្អច្រើនផ្អែមចាម្លឹកយើងមានសុខភាពល្អនៅពេលដែលម្លឹកយើងចាប់ផ្ដើមចេញផ្លែចេញក្តិបកាន់ផ្លែកាន់ក្តិបដំបូងហ្នឹងគឺយើងមកដាក់ជាមួយនឹងជីម្សៅសាច់ត្រីតែមួយមុខគត់ចាគឺយើងដាក់នៅចុងឫសវានឹងស្រូបទៅកំដាក់នៅលើគល់ខ្លាចរលួយអស់ចានេះមើលស្វាមីនឹងខ្ញុំគាត់ជ្រុំដីអញ្ចឹងណាចាគឺកន្លះម៉ែត្រពីគល់នឹងឯងហើយនេះគឺជាជីម្សៅសាច់ត្រីដែលបងប្អូនបានកម្មង់ពីប្រទេសជប៉ុនណាយកទៅប្រើប្រាស់មកកញ្ចប់ហ្នឹងគឺយើងអត់ប្រើទាំងអស់ទេគឺយើងអាចប្រើបាន4ថ្នាលដាក់តិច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 អញ្ចឹងណាហើយជីម្សៅសាច់ត្រីនេះគឺមានក្លិនឈ្ងុយចាតាមពិតយើងមាន2ម៉ូតផ្សេងគ្នាប៉ុន្តែមួយប្រភេទទៀតនោះក្លិនវាអត់សូវឈ្ងុយណាអញ្ចឹងបានយើងដាក់ប្រភេទនេះយកទៅស្រុកខ្មែរវិញចាហើយបងប្អូនហិតមើលទៅដឹងថារឿងឈ្ងុយឈ្ងុយសាច់ត្រីសុទ្ធតែម្ដងចានេះយើងជ្រុំអញ្ចឹងផ្លែ zucchini យើងក៏ដាក់ជីម្សៅសាច់ត្រីដែរហើយផ្លែលឹកយើងគឺបានប៉ុណ្ណេះហើយបងប្អូនប៉ុន្តែវាចាប់ផ្ដើមរៀងអស់ជីចាមើលតើស្លឹកវាទៅគឺវារៀងស្ដួយស្ដួយហើយវាអត់សូវធ្លោះទេហើយក៏វារៀងទន់កចាចុងត្រួយនឹងរៀងអោនចុះទៅក្រោមបន្តិចវាអត់បាស់ឡើងទៅលើចាអញ្ចឹងមានន័យថាពេលដែលយើងត្រូវថែមជីឯងតើកាលណាលឹកចាប់ដើមចេញក្តិបចេញផ្លែអីគឺវាត្រូវការជីច្រើនចានេះគឺយើងដាក់ឲ្យដើម្បីឲ្យស្លឹករបស់វានឹងរឹងមាំហើយដើមរបស់វានឹងធ្លោះល្អធំអាចទៅចិញ្ចឹមផ្លែរបស់វាបានហើយនេះគឺជាជីម្សៅសាច់ត្រីមួយប្រភេទទៀតប៉ុន្តែក្លិនវានឹងគឺយើងឈួនតិចចាហើយសាច់របស់វានឹងក៏ខុសគ្នាដែរសាច់ជីខុសគ្នាដែរអញ្ចឹងដោយសារតើវាអត់សូវឈ្ងុយដូចជីមិញទេចាវាយើងក្លិនឈួលស្អុយជាងអញ្ចឹងហើយនឹងខ្ញុំដាក់ប្រភេទជីដែលបង្ហាញនៅដើមវីដេអូនឹងជូនបងប្អូនទៅខាងស្រុកខ្មែរវិញចានេះមើលស្វាមីនេះខ្ញុំគាត់រួយអញ្ចឹងណាចាយើងរួយតិចតិចនៅខាងលើនឹងទៅកុំច្បល់ចុះទៅក្រោមខ្លាំងពេកខ្លាចដាច់ឫសអស់ចាលឹកយើងតែប៉ុណ្្នឹងគឺវាចាប់ដើមចាក់ឫសមកដល់កន្លែងហ្នឹងឯងគឺយើងដាក់នៅចុងឫសកន្លះម៉ែត្រពីគល់យើងអត់អាចដាក់នៅលើគល់នឹងបានទេហើយអញ្ជ្រុំយើងអត់អាចរួយចោលបានទេចាតើកាលណារួយចោលពីលើលើធម្មតាហ្នឹងស្មោចស៊ីអស់ឬក៏សត្វអីផ្សេងផ្សេងមកស៊ីអស់ចាពួកអីឆ្ងាញ់ឆ្ងុយយើងបងប្អូនហើយជីម្សៅសាច់ត្រីនេះគឺយើងថែមតែពេលណាដែលបន្លែយើងចាមានផ្លែមានក្តិបនឹងទេបើសិនជាយើងថែមមុនហ្នឹងគឺវាល្អតែស្លឹកវិញហ្នឹងបងប្អូនអញ្ចឹងយើងត្រូវចំណាំពេលណាវាចាប់ផ្ដើមកាន់ផ្លែដំបូងហ្នឹងគឺដាក់ទៅអត់ខុសទេនេះស្មោះមិញនឹងខ្ញុំគាត់អត់បានជួនទៀតចាគាត់ថាឆ្ងុយល្អណាជីហ្នឹងគួរចង់ញ៉ាំហ្មងប៉ុន្តែនេះគឺជាជីញ៉ាំអត់បានទេហើយសម្រាប់ជីម្សៅសាច់ត្រីនេះនៅក្នុងមួយកញ្ចប់វាមាន550ក្រាមចាំបើសិនបងប្អូនដាំនៅក្នុងផើងធំមួយសម្រាប់ដំណាំមួយដើមចាំមកគុំអីគឺយើងដាក់តែ2ស្លាបព្រាបាយអីទេចាំតាមពិតដំណាំរបស់យើងលូតលាស់បានល្អឃើញចាប់ដើមមានផ្លែមានអីស្លឹកធំធំណាគឺមូលហេតុមកពីយើងប្រើជីទឹក3មុខចាប៉ុន្តែជីទឹក3មុខគេប្រើតែពេលដាំដំបូងទេពេលថែមចេះចាគេហៅថាជីបន្ថែមហ្នឹងគេអត់ថែមជីទឹក3មុខហ្នឹងទេចាគេថែមតែជីម្សៅសាច់ត្រីតែមួយមុខគត់ដូចយើងធ្វើបង្ហាញជូនអញ្ចឹងណាចានេះតិចនិចពិសេសមែនតែនហើយបើបងប្អូនចង់បានជីទឹក3មុខយកទៅដាំហ្នឹងក៏អាចកម្មង់បានពីភេកមេឡូឌីតូខ្យូរបស់នាងខ្ញុំដែរយើងមានស្តុកចូលដល់ស្រុកខ្មែរបងប្អូនកម្មង់ភ្លាមបានភ្លាមតែទាល់តែចាប់កម្មង់ដែរអាចអស់ស្តុកវិញចាកាលណាយើងមានជីទឹក3មុខយើងលាយជាមួយនឹងដីទៅចាមកកញ្ចប់មួយគីឡូហ្នឹងយើងប្រើបាន3 4ថ្នាលហើយច្បល់តែបន្តិចទេចាលាយទៅទុកចោល2សប្តាហ៍ចាំដាក់ដាំកូនបដោះទៅវាអត់រលួយឬចាបើយើងបដោះកូនពូជគឺដាក់នៅក្នុងកំប៉ុងផ្សេងណាពេលយើងបដោះកូនពូជហ្នឹងគឺយើងលាយជីទឹក3មុខធ្វើដីឲ្យហើយត្រៀមចាតម្រុំតែដំណាំរបស់យើងកូនពូជយើងហ្នឹងដុះឡើងមកធំល្មមយកទៅដាំបានល្មមអញ្ចឹងដីជាមួយនឹងជីទឹក3មុខវាលាយច្បល់ចូលគ្នាឲ្យស្រេចចាវារលាយទៅក្នុងដីឲ្យស្រេចចាដាក់ទៅអត់រលួយឬដំណាំរបស់យើងទេហើយនេះផ្លែ zucchini ចាយើងកាត់បានមួយផ្លែបាត់ហើយតាំងពីថ្ងៃដំបូងណាចាគ្រាន់តែកាត់បានមួយផ្លែហើយចាប់ដើមចង់ដាក់ជីឲ្យពួកអីវាចាប់ដើមត្រូវការជីឯពេលហ្នឹងណាចាបើមិនអញ្ចឹងទេគឺផ្លែវានៅរិញរិញនៅហ្នឹងអត់ធំតាណារួចទេហើយវាអត់ធ្លោះហើយដើមរបស់វាអីហ្នឹងគឺចង់អន់វិញចានេះគឺជាការមើលថែចាដំណាំរបស់យើងតាមបែបធម្មជាតិហ្នឹងហើយប្រើតែប៉ុណ្្នឹងទេចាបងប្អូនគាត់ថាគាត់ធ្វើតាមដែលនាងខ្ញុំបង្ហាញជូនហ្នឹងដាំបានផ្លែច្រើនណាស់បើសិនទៅត្រប់វិញគឺផ្លែឡើងផ្អែមឆ្ងាញ់ចាពូជប៉ុនគឺផ្អែមឆ្ងាញ់ហើយបើគាត់ទៅដំណាំដូចអត់មានអីពិបាកដាំទេបើសិនជាយើងមានជីទឹក3មុខជីម្សៅសាច់ត្រីហើយធ្វើតាមក្បួនដែលនាងខ្ញុំបង្ហាញជូនហ្នឹងទៅគឺបានផ្លែចាបានលទ្ធផលដូចនាងខ្ញុំបង្ហាញជូនអញ្ចឹងចាសម្រាប់អលឹកយើងអាចកម្មងពូជពីជប៉ុនបានណាបងប្អូនអាចកម្មងបានដូចគ្នា
hay đầm nam dưới cái nini cứ nghe sro đầm tam tam tập bốn nâng trong bà hà nhé nên cả chmu nâng hàng đầm đáy nè vì ở miền plai nơi bị cầm nâng tề cả na đại miền đập plai nơi bị cầm nâng cứ chỉ cả như vậy hay plai tôi đã dừng cắt trâu nấy cứ vì ở căn plai tề chả dừng ở bàn đã lủng ong áo với mông phồn đã ở toàn hay bà đã lủng ong háo ấy chả mặt ngay ấy bàn bật nâng bật thông lươn mền tên hay sập thầm thông mắt nâng châm cho chật mơ mền tên còn là khơi nhá cứ miên cầm lắng bởi tay mà đông tư xuân bà lại cao tay mà đông đông xa bài chật nam bằng bồn bàn mơ bà lại miên plai miên ấy á chả hay dự kỳ ní nế cứ lươn chả tập bi thang ngay ấy cà bài tớ bàn bay hay chả thang ngay tị bay nâng tròn thông cho đột bệnh phòng hay dự kỳ ní nế cứ đàm vi ọt miên vọt miên ấy tề hay bà ca rồi bỏ viết nơi tập ở trong nâng anh chả chúng ngày kia tới cả nhí rịch màu và tái ăn miếng cá chấm đã lủng óng chúng có vị ăn tới chỉ phải đài chúng đâm một lực cả đói đâm giữa cái ni cả đói chào bà trong ban phải nhắm chào bà lấm láng cứ cả nhí chấm nước vị rịch này giúp cá chấm tự đặt ao cá nhí nâng tới chào bà lủng óng cái so nhí chấm muối cái so chấm nâng tới vị cá tới chỉ phải ban nhà mày anh đi đâm sâu rồi bỏ chừng chào ôi lọ nu lọ ni bây giờ tới cha nhắm ít ngay nhá trùi nâng bóng bồn. Ở con trang, video dừng đo tìm bằng chọc hai. Chúc nhé nơi video cao tiết chùm điệp lý. Bye bye.